គេលាឈរឲ្យសួស្តីប្រមទាំងអស់គ្នាថ្ងៃនេះ admin នំយកសាររៀបបែបរន្ធតបនឌីដើម្បីយកមកធ្វើការសំរាយជូនអ្នកទាំងអស់គ្នាទស្សនាហើយសារមួយនេះគឺវាល្អមើលខ្លាំងដីសតែភូមិគ្រឹះដល់ធំស្គមស្កៃមួយគឺត្រូវបានរងការវាយប្រហារពីវិញ្ញាណអាក្រក់ បានចូលទៅធ្វើការអុកឡុកនៅក្នុងភូមិក្រឹសមួយនេះតែម្ដងដើម្បីចង់ដឹងថាតើស ай ឬមួយនេះលោកមយាណាជូនបទទស្សនានៃការสำรวจไซต์ឬរបស់ admin ទាំងគ្នាតែម្ដងទៅដោយផ្ដើមនេះไซต์ឬដំណងគឺនិយាយអំពីគូស្នេហ៍មួយគូពួកគេទាំងពីរនេះកំពុងតែមានការបរំដូចសារតែឪពុកខាងស្រីមិនព្រមឲ្យពួកគេទាំងពីរអ្នកតេតតងគ្នានោះទេប៉ុន្តែគាត់ស្រាប់តែខាងស្រីមានដំណឹងល្អប្រាប់ទៅកាន់ខាងប្រុសថាឪពុករបស់នាងគឺយល់ព្រមឲ្យពួកគេផ្សលាញ់គ្នាហើយប៉ុន្តែនៅពេលដែលកំពុងតែស្បាយចិត្តក៏ស្រាប់តែមានបរោះម្នាក់បានរត់ចូលមកបានប្រាប់ទៅកាន់មេកាណាថា ផ្ទះរបស់នាងគឺកំពុងតែមានបញ្ហាដូចជានេះក៏ប្រញាប់រត់ទៅឡប់មកវិញតែពេលដែលនាងមកដល់ទីនេះក៏បានឃើញថាឪពុករបស់នាងគឺត្រូវបានចងកោសម្រាប់ខ្លួនបាត់ទៅហើយដែលជាហេតុធ្វើឲ្យនាងគឺពិតជាមានការតក់ស្លុតយ៉ាងខ្លាំងបន្ទាប់មកគូខីក៏បានយកសាកសពរបស់គាត់ដើម្បីយកទៅធ្វើការសោរវិจัยពេលនោះលោកគ្រូបេកសោរវិจัยក៏បានចេញមកប្រាប់ថាសាកសពរបស់គាត់គឺត្រូវបានបាត់បេះដូងបាត់ទៅហើយប៉ុន្តែគឺគ្មានស្នាមខ្វេះចេញនោះទេ ពីកិច្ចព្រាជរឿងចម្លៃជាទីបំផុតដូច្នេះកម្ពុជាក៏ចាប់ផ្ដើមធ្វើការស៊ើបអង្កេតចំពោះរឿងក្តីមួយនេះចំណែកអាសាសោបក៏ត្រូវបានយកទៅធ្វើពិធីទៅតាមសាសនារបស់ពួកគេនៅក្នុងការធ្វើពិធីបូជាសាសសោបមួយនោះក៏ស្រាប់តែមានរឿងរ៉ាវចម្លៃត្រូវបានកើតឡើងនៅពេលដែលគេកំពុងតែបូជានោះក៏ស្រាប់តែមេណាស់បានប្រកាសឃើញបារោះម្នាក់បានបង្ហាញខ្លួននៅក្នុងពិធីមួយនេះ ហើយនៅពេលដែលនាងមានប្ដីចាស់ទៅក៏ស្រាប់តែមិនបានឃើញបារោះម្នាក់នោះនៅកន្លែងដែលនាងបានឃើញនោះទេបន្ទាប់មកនាងក៏បានត្រឡប់មកកាន់ផ្ទះរបស់នាងវិញហើយមកទៅនាងគឺពិតជាមានការសោកសៅយ៉ាងខ្លាំងដោយសារតែនាងគ្មានសាច់ញាតិណាស់ក្រៅពីឪពុករបស់នាងនោះទេប៉ុន្តែនៅពេលនេះក៏បានជាដែលចិត្តចាក់ចោលនាងទៅវិញមិនសារតែនាងពិបាកចិត្តពេកនាងបានប្រាប់អាចຸນដែលជាសង្សាររបស់នាងឲ្យត្រឡប់ទៅវិញទៅគឺនាងឆ្ងល់ម្នាក់ឯងដូច្នេះអាចຸນក៏បានត្រឡប់ទៅវិញហើយព្រឹកឡើងក៏បានត្រឡប់មកវិញម្ដងទៀតហើយនៅពេលដែលនាងនៅម្នាក់ឯងក៏ស្រាប់តែនាងបានលើកសម្លេងនៅឯ ខាងខាងលើដូចនេះនាងក៏ប្រញាប់ឡើងទៅមើលប៉ុន្តែនៅពេលដែលនាងឡើងទៅដល់លើនោះនាងក៏ត្រូវបានភ្នាក់ដោយសារតែពេញប៉ោងប៉ុន្តែដោយសារតែនាងបានលឺសំឡេងមកពីខាងក្រៅមាត់ច្បាស់ដូចនេះនាងក៏បានឱនទៅខាងត ok មើលប៉ុន្តែក៏នៅតែមិនបានឃើញអ្វីស្ថិតនៅក្រោមត ok នោះដែរប៉ុន្តែនៅពេលដែលនាងក្រោកឡើងមកវិញក៏ស្រាប់តែថតត ok នោះបែរជាត្រូវបានបើកដោយខ្លួនឯងដូចនេះដោយសារតែមានការសង្ស័យនាងក៏បានព្យាយាមលូកដៃរបស់នាងចូលទៅក្នុងថតត ok នោះយឺតយឺត នាងក៏បានឃើញថានៅក្នុងថតតុកមួយនេះគឺមានសិភៅមួយក្បាលវាគឺជាសិភៅកំណត់ហេតុរបស់ឪពុករបស់នាងបន្ទាប់ពីបានឃើញសិភៅនេះហើយនាងក៏បានយកសិភៅមួយនេះដើម្បីទៅអានមើលដោយសារតែនាងចង់ដឹងថាតើមានរឿងរ៉ាវអ្វីបានកាត់ឡាងចំពោះឪពុកនាងនៅក្នុងសិភៅមួយនោះក៏បានសរសេរថាប្រពន្ធរបស់គាត់គឺជាមនុស្សស្រីម្នាក់ដែលមានចិត្តលោភលន់ចង់មានចង់បានដូចនេះនាងក៏បានក្បត់គាត់ហើយបានទៅដេញជាមួយនឹងបុរសជនជាតិអង់គ្លេសអ្នកមានម្នាក់បន្ទាប់ពីថ្ងៃនោះមកនាងក៏ចាប់ផ្ដើមបោះបង់ពួកគេទាំងពីរអ្នកឲ្យកូនចៅតែម្ដង មិនតាមតាបំណោះនាងថែមទាំងមានបំងចង់សំឡាប់គាត់ចោលថែមទៀតហើយបានដាក់ឋានំបំពល់គឺបំងសំឡាប់គាត់នឹងឯងតែដោយសារតែជីវិតគាត់នៅថ្លៃក៏ត្រូវបានលោកគ្រូពេទ្យនឹងជួយសង្គ្រោះទាន់ពេលវេលាមិនតាមតាបំណោះនៅក្នុងសៀវភៅមួយនេះថែមទាំងមានរូបភាពរបស់ម្ដាយរបស់នាងថែមទៀតគឺត្រូវបានចោះនៅក្នុងកាសែតនៅពេលនេះគាត់ក៏បានខ្លាយទៅជាអ្នកស្រីដែលមានសដុកស្លំអាមនាបន្ទាប់ពីបានអានសៀវភៅកំណត់ហេតុនេះហើយ ទោះអីមេណានឹងពិតជាមានការឈឺចាប់យ៉ាងខ្លាំងនឹងក៏ជាផ្ដាំចងគំរុំជាមួយនឹងមាដាយរបស់នាងហើយនាងក៏បានរត់ទៅកាន់លែងបោជាសាស្របរបស់ឪពុកនាងហើយនាងក៏បានស្រែកហៅឪពុករបស់នាងបន្ទាប់មកក៏ស្រាប់តែនាងបែកជាដួសសន្លប់បាត់ស្មារតីតែម្ដងទៅ អ្នកផ្ដាយនាងបានភ្ញាក់ដឹងខ្លួនឡើងមកវិញក៏ស្រាប់តែនាងមានអារម្មណ៍ថាហាក់ដូចជានាងកំពុងតែស្ថិតនៅពិភពមួយផ្សេងទៀតមិនដឹងតែបំណងនាងក៏បានឃើញឪពុករបស់នាងកំពុងតែអង្គុយនៅជិតនឹងថែមទៀតហើយនាងក៏បានធ្វើការស្ដីបន្ទោសឲ្យឪពុករបស់នាងហើយដោយបានជាគាត់ជាជាយមលិះរឿងរ៉ាវទាំងអស់នេះចំពោះនាងនាងក៏មិនអាយអត់អន់ឲ្យម្ដាយរបស់នាងបានដែរនាងនឹងធ្វើការសងសឹកឲ្យឪពុករបស់នាង ប៉ុន្តែគឺត្រូវបានវិញ្ញាណឪពុករបស់នាងហាមឃាត់ថាការសងសឹកអាចធ្វើឲ្យជីវិតរបស់មេណាធ្លាក់ចូលក្នុងភាពខ្មៅងងឹតគាត់មិនចង់ឲ្យជីវិតរបស់កូនស្រីគាត់ ឆ្លៃទៅជាបែបនេះនោះទេបន្ទាប់ពីបាននិយាយចប់ហើយវិញ្ញាណរបស់គាត់ក៏ត្រូវបានរលាយបាត់ទៅលោកពេជ្រវិរៈព្រឹកឡើងក៏បានចូលមកដោះដូច្នេះអាចុនក៏បានមករອບមេណានៅក្នុងផ្ទះរបស់នាងប៉ុន្តែគាត់មិនបានប្រ tect ឃើញនាងនៅផ្ទះនោះទេហើយក៏បានឡើងទៅជាន់ខាងលើគាត់ក៏បានឃើញក្រដាស់កាសែតដែលបានសរសេរពីម្ដាយរបស់នាងដូច្នេះគាត់ដឹងយ៉ាងច្បាស់ថានាងគឺច្បាស់ជាទៅរកម្ដាយរបស់នាងជាមិនខានហើយតាមពិតទៅមេណានាងគឺពិតជាធ្វើដំណើរមករកម្ដាយរបស់នាងពិតប្រាកដមែន គឺនាងបានអោបសៀវព្រៅមួយក្បាលនឹងធ្វើដំណើរតាមរថភ្លើងដើម្បីទៅកាន់ទីក្រុងដែមម្ដាយរបស់នាងរស់នៅនាងក៏បានធ្វើដំណើរមកកានទីនេះតែម្នាក់ឯងតែប៉ុណ្ណោះដោយមិនបានប្រាប់សូម្បីតែសងសាសំណពាត់ចិត្តរបស់នាងពេលដែលនាងមកដល់ភូមិមួយគ្រឹះដ៏ធំស្គមស្កៃមួយនេះនាងក៏បានប្រាប់ទៅកាន់អ្នកបំរើថានាងចង់ជួបជាមួយនារីម្នាក់ដែលមានឈ្មោះថារ៉ាឌីកាដែលត្រូវជាម្ដាយរបស់នាង ដ o ជ្នេះអ្នកបម្រើក៏បានយកដំណឹងមួយនេះប្រាប់ទៅកាន់សាន់តានូដែលត្រូវជាប្តីរបស់រាដេកាចំណែកឯសាន់តានូក៏បានយកដំណឹងមួយនេះប្រាប់ទៅកាន់រាដេកាបន្ទាប់មកគាត់ក៏បានដឹកដៃរាដេកាដើម្បីទៅជួបជាមួយនឹងកូនស្រីរបស់នាងប៉ុន្តែនៅពេលដែលធ្វើដំណើរទៅដល់នោះក៏ស្គាល់តែរាដេកានាងបានជាឈប់ នៅពេលដែលនាងបានឃើញកូនស្រីរបស់នាងទៅវិញហើយនាងក៏បានប្រាប់ថានាងមិនចង់ជួបជាមួយនឹងកូនស្រីរបស់នាងនោះទេតែឲ្យប្តីរបស់នាងជាអ្នកទៅទទួលជំនួសទៅចោះដូច្នេះសានតនុក៏បានមកជួបជាមួយនឹងមេណាដែលបាននិយាយប្រាប់ថានៅពេលនេះប្តីរបស់នាងកំពុងតែមានការរវល់ក្នុងកិច្ចពិធីគូគំណើបរូនស្រីរបស់នាងនេះហើយបានជាគាត់មកទទួលនាងជំនួសចំណែកអសានតនុក៏បានសួរនាំអំពីរឿងរ៉ាវដែលនាងមកដល់ទីនេះ អ្នកកបបានប្រាប់ថាឪពុករបស់នាងគឺត្រូវបានធ្វើអតីកិរិយាសម្រាប់ខ្លួនដូច្នេះពីនេះនាងគ្មានសាច់ញាតិអ្វីពឹងពាក់ទៀតនោះទេអញ្ចឹងហើយបានជានាងមករកមដាយរបស់នាងនៅទីនេះបន្ទော်ពីបានទទួលដំណឹងទាំងអននេះហើយសានតានូក៏ជាមនុស្ម្នាក់ដ៏ល្អហើយគាត់ក៏អត់មានបាននយាយអ្វីដែរគាត់ក៏បាននាំនាងទៅកាន់បន្ទប់មួយដើម្បីសម្រាហើយបន្ទប់មួយនេះគឺប្រកល់ឲ្យនាងតែម្ដងគាត់ក៏បានប្រាប់តែការនាងថាបើសិនជានាងត្រូវការអ្វីគឺអាចប្រាប់គាត់បានកុំខ្លាចចិត្តអីដើហសារតែពួកគេគឺជាគ្រួសារតែមួយនោះទេ បន្ទាប់ពីនិយាយហើយគាត់ក៏បានត្រឡប់ទៅកាន់កម្មវិធីវិញចំណែកឯមេណានេះក៏បានចូលមើលកันបន្ទប់របស់នាងខ្ញុំក៏បានឆ្លៀតយករੂថតឪពុករបស់នាងមកកានទីនេះផងដែរដោយគំរងកាសនៃការសងសឹករបស់នាងគឺបានសម្រាប់មួយចំហ៊ានហើយលុបពេលយប់បន្តិចនាងក៏បានលួចទៅមើលនៅក្នុងបន្ទប់ប្អូនស្រីរបស់នាងឃើញថាម្ដាយរបស់នាងមើលទៅគឺពិតជាមានការស្រឡាញ់ចំពោះប្អូនស្រីរបស់នាងយ៉ាងខ្លាំងដែលខុសពីនាងដាច់ស្រឡះដែលគាត់បោះបង់ចោលនាងតាំងពីក្មេងមកម្ល៉េះ នៅពេលដែលឃើញបែបនេះធ្វើឲ្យនេះគឺពិតជាមានការឈឺចាប់กันតែខ្លាំងលុះពេលវិលីដែលយប់ lang ដែលនាងកំពុងតែគេងនោះក៏ស្រាប់តែរូតថតឪពុករបស់នាងចាប់ផ្ដើមមានចលនាហើយឪពុករបស់នាងក៏បានមក pun យោសោះប្រាប់នាងថាគាត់ចង់ចូលមកកាន់ផ្ទះមួយនេះដើម្បីការពីនាងប៉ុន្តែគឺគាត់មិនអាយចោះបាននោះទេ កសតាពតិះមួយនេះគឺមានព្រះម៉ែមួយក្នុងការពីដូចនេះនាងគឺត្រូវតែទៅពនលុតចង្គៀននៅមុខព្រះម៉ែនោះទើបអាចគាត់ចូលមកបានបន្ទាប់ពីនាងបានក្រោកដងខ្លួនឡើងមកវិញនាងក៏បានធ្វើដំណើរចេញពីបន្ទប់របស់នាងគឺសំដៅទៅរឺបន្ទប់របស់ព្រះម៉ែមួយនោះហើយនាងក៏បានកាន់ទៀនមួយដើតទៅយ៉ាងស្ងប់ស្ងាត់ជាទីបំផុតបន្ទាប់មកនាងក៏បានរកបន្ទប់នោះឃើញហើយនាងក៏បានដើរចូលទៅក្នុងបន្ទប់មួយនោះតែម្ដងទៅ ដែលវាគឺជាទិសការៈបោជិរបស់មនុស្សនៅក្នុងភពគ្រឹះមួយនេះគេក៏បាន плом បំលត់ភ្លើងចង្គៀងនៅមុខព្រះម៉ែនតែម្ដងគ្រាន់តែភ្លើងចង្គៀងនោះត្រូវបានបំលត់ពីញៀនរបស់ឪពុកនាងក៏បានហោះសំដៅចូលមកក្នុងភពគ្រឹះដ៏ធំសកមស្កៃមួយនេះនៅក្នុងយប់នោះផងដែរការនាងបានឃើញថាទវាបន្ទប់របស់នាងគឺត្រូវបានបើកដូច្នេះនាងកឹកថាប្ដីរបស់នាងប៉ុន្តែតាមពិតប្ដីរបស់នាងគឺកំពុងតែគេនៅលើក្រែជាមួយនាងនោះទេដូចតែឆ្ងល់ពេកនាងក៏បានចេញ ដែលនៅក្នុងមុខបន្ទប់របស់នាងដែរដូច្នេះនាងក៏បានដើរមកវិញប៉ុន្តែនាងក៏បានឃើញថាភ្លើងទៀនបៃច្រើបានឆេះឡើងទាំងដែលនាងនឹងគឺมันបានដុតតរតែសោះដូច្នេះនាងក៏បានព្យាយាមដាល់ទៅពន្លត់ភ្លើងទៀនមួយនោះប៉ុន្តែនៅពេលដែលនាងកំពុងតែ плом ពន្លត់ភ្លើងទៀនមួយនោះ ស្រាប់តែនាងបានឃើញវត្តមានមនុស្សម្នាក់បានបង្ហាញខ្លួននៅ្នុងមុខរបស់នាងនៅពេលដែលនាងគិតភ្លេចតែមួយភ្លែតក៏ស្រាប់តែបាត់ទៅវិញតបមកនាងក៏បានឃើញថាភ្លើងទៀនបាយជាត្រូវមកឆេះលើលើកបាដំនៃរបស់នាងវិញម្ដងនាងក៏ព្យាយាមនឹងតាំងអារម្មណ៍ដើម្បីប្លំពន់លុតភ្លើងទៀននោះសាជាថ្មីម្ដងទៀតពេលដែលនាងបានប្លំពន់លុតទៅគឺនាងមិនបានឃើញសភាពវឹកវរអ្វីដែលនាងបានឃើញពីមុនមកនោះទេតែធ្វើឲ្យនាងមានអារម្មណ៍ថាធុផ្សារខ្លាំងមែនទែនប៉ុន្តែនៅពេលនោះក៏ស្រាប់តែ ប៉ុន្តែការប្តទៅវាគ្រាន់តែជាការយល់សបរបស់នាងតែប៉ុណ្ណោះហើយប្តីរបស់នាងក៏បានក្រោកឡើងហើយក៏បានប្រាប់ឲ្យនាងស្ងប់អារម្មណ៍ពេលនេះគាត់នៅទីនេះហើយគឺវាគ្មានរឿងអ្វីកើតឡើងនោះទេលោកព្រឹកឡាងលោកមេការក៏ក៏បានចូលទៅកាន់បន្ទប់របស់ព្រះម៉ែហើយក៏បានឃើញថាភឿងចឹងគៀងរបស់ព្រះម៉ែគឺត្រូវបានដួលរលំហើយគាត់ក៏បានប្រាប់ថាគាត់គឺមានការសង្ស័យចំពោះមេណាដែលជាកូនស្រីរបស់អ្នកស្រីគឺដនសាតែយប់មិញគឺមានគេເຄີຍនាងបានធ្វើដំណើរចូលមកកាន់ទីនេះប៉ុន្តែគឺត្រូវបានសាដនូនុយយាយថាគាត់មើលទៅនាងគឺជាក្មេងស្រីដ៏ល្អម្នាក់គឺនាងគ្មានបំណង ក្រដាក់ចំពោះក្រោះាសមួយនេះឡើយឯអីមេណានាងក៏បាននិយាយជាមួយនឹងឪពុករបស់នាងរសថាទនាងបានដឹងថាឪពុករបស់នាងគឺច្បាស់ជានៅក្នុងបន្ទប់មួយនេះដែរលៀមនោះឪពុករបស់នាងក៏បានធ្វើការឆ្លើយតបជាមួយនឹងនាងតាមរយៈឧបករណ៍ចាក់សំលេងនៅតែម្ដងគាត់បានប្រាប់ឲ្យនាងរងចាំបន្តិចពេលវេលានៃការសងសឹកនាងបានមកដល់នៅក្នុងពេលឆាប់ៗនេះលុះពេលព្រឹកឡើងក៏បានចូលមកដល់ហើយពួកគេគឺត្រូវមកចោះញ៉ាំអាហារពេលព្រឹកជុំគ្នាពេលនោះមេណានាងក៏បានដើរជិញមកបុកជាមួយនឹងមដាយរបស់នាងតែម្ដង នៅពេលដែលឃើញមេណាម្ដាយរបស់នាងក៏បានឈរសំណឹងមើលទៅមុខគ្នាទៅវិញទៅមកណៃអីមេណានៅពេលដែលបានឃើញមុខម្ដាយរបស់នាងចង់បែបនេះនាងក៏ទ្រាំមិនបាននាងក៏បានដោះស្រាយចាក់ចែងពីនឹងបាត់ទៅហើយនាងក៏បានមកស្រ័យជុំតែម្នាក់ឯងនៅក្នុងព្រៃខាងក្រៅផ្ទះប៉ុន្តែនៅពេលដែលនាងក៏កំពុងតែរៀបរាប់នោះក៏ស្រាប់តែសំសះរបស់នាងក៏បានមកដល់ទីនេះពេលដែលឃើញវត្តមានរបស់អាចຸນបែបនេះធ្វើឲ្យនាងสบายចិត្តយ៉ាងខ្លាំងប៉ុន្តែនាងក៏នៅតែមិនអាចបោះបង់ការសងសឹករបស់នាងទៅនៅជាមួយនឹងអាចຸນវិញបានដែរ ហើយអ្នកបបានព្យាយាមដាស់チェញទៅប៉ុន្តែគាត់ត្រូវបានអាចុនចាប់ដៃជាប់បានតបមកជាងក៏បានប្រាប់តែការណាជនថាទោះបីជាយ៉ាងណាក៏នាងមិនអាចបោះបង់ការសងសឹកមួយនេះបានដែរហើយអាចុនក៏បានស្ម័គ្រចិត្តដើម្បីក្នុងការពីនាងនៅទីនេះរហូតដល់កិច្ចការរបស់នាងបានសម្រេចបន្ទាប់មកពួកគេទាំងពីរនេះក៏បានដឹកដៃគ្នាចូលស្ថានការនិយាយទៅអស់ទោះมองឥណ្ឌាអារឿងក៏ពុំតែប្រាកដចិត្តបែជាមកនំគ្នាដឹកដៃចូលស្ថានការអីណាអញ្ចឹងបានគេហៅថារឿងឥណ្ឌាអត់ខុសមែនណា ច្នេះនៅក្នុងយុប្នងពួកគេទាំងពីរអ្នកក៏បាននាំគ្នារួមមេត្រីជាមួយនឹងគ្នាតែម្ដងទៅបន្ទាប់ពីការរួមមេត្រីរួចហើយពួកគេក៏បានគេងលក់ទាំងពីរអ្នកហើយនៅក្នុងយុប្នងផងដែរក៏ស្រាប់តែប្រលឹងឪពុករបស់មេណាបានបង្ខំខ្លួនចេញមកនឹងធ្វើការស្ដីបន្ទោសឲ្យមេណាដោយគាត់បានកត់ថាមេណាបានបោះបង់ការសងសឹកឲ្យគាត់នៅតរាប់ទៅវិញជាមួយនឹងអកលោះម្នាក់នេះដែលជាហេតុធ្វើឲ្យគាត់ខឹងជាមួយនឹងនាងយ៉ាងខ្លាំង តបមកអាចຸນក៏បានក្រោកឡើងដែលសាស្តាតែក៏បានលើសំឡេងរបស់មេណាប្រកែកជាមួយនឹងនោណាមាណេហើយឯមេណានាងក៏ប្រညာប្រៀបចំខ្លួនរបស់នាងត្រឡប់ទៅកាន់ផ្ទះវិញហើយទោះបីជាអាចຸນព្យាយាមហាមឃាត់នាងយ៉ាងណាក៏ដោយអាចຸນក៏បានប្រាប់តែការនាងដែរថាការសងសឹកគឺវាមិនល្អសម្រាប់នាងនោះទេនាងអាចតែមានការស្ដាយក្រោយបន្ទាប់ពីនាងសងសឹករួចក៏ថាបានដែរมันប្រកាសថាបន្ទាប់ពីការសងសឹកហើយអាចធ្វើឲ្យនាងสบายចិត្តនោះទេអាចនឹងធ្វើឲ្យនាងកាន់តែពិបាកចិត្តលឹះដ ाम ពន្តែមេណានាងក៏នៅតែមិនស្ដាប់ពាក្យសំដីទូមានរបស់អាចុនហើយនាងក៏បានដាច់ចាក់ចេញពីអាចុនបាត់ទៅហើយសំដីការដាស់ទៀនរបស់អាចុនទៅកាន់មេណាក៏ត្រូវបានស្ដាប់ឮទៅដល់គ្រូអកុមេញអ្នកដែលគ្រូអកុមេញនឹងឯងដែលជាអ្នកចងសងសឹកជាមួយនឹងគ្រូសាររបស់សាន់តានូហើយដោយសារតែគាត់ខ្លាចអាចុនធ្វើឲ្យមេណាមានការប្រែប្រួលចិត្តទាំងទៅវិញជាមួយនឹងអាចុនដូច្នេះគាត់ក៏សម្រេចចិត្តចេញមកចាត់ការអាចុនដោយផ្ទាល់តែម្ដង នៅក្នុងយប់នេះផងដែរអាចុនក៏បានឃើញនារីមអាមេណេបានបើកទ្វារចូលបន្ទប់របស់គាត់ប៉ុន្តែនៅពេលដែលគាត់ស្រ័យសួរទៅក៏គ្មាននារីឆ្លើយតបចំពោះគាត់នោះទេប៉ុន្តែទ្វារក៏នៅតែជាយាមបាក់ដាល់ហើយគាត់ក៏បានឃើញថាគេមានស្រមោលនារីមអាមេណេកំពុងតែពួននៅខាងក្រោយវាំងណឺននោះឆ្នេះគាត់ក៏ព្យាយាមពីនិតមើលទៅកាន់ស្រមោលមួយនោះ ហើយនៅក្នុងយប់នោះផងដែរអាចុនគាត់ក៏ត្រូវបានគ្រូអាគុមមួយនោះវាប្រហាទៅលើគាត់តែម្ដងណៃអែមេណានៅពេលដែលនាងដុតបំភ្លឺភ្លើងទៀននៅក្នុងបន្ទប់របស់នាងហើយនាងងាកទៅក្រោយស្រាប់តែឃើញអាដេទីដែលត្រូវជាបូនស្រីរបស់នាងនឹងបែរជាមកអង្គុយនៅក្នុងបន្ទប់របស់នាងទៅវិញហើយតាមពិតទៅគឺនាងបានយកអាហារមួយចំនួនដើម្បីយកមកឲ្យមេណាដែលសូម្បីនាងបានឃើញថាមេណាគឺមិនបានញ៉ាំអ្វីនោះទេនៅក្នុងថ្ងៃនេះ ប៉ុន្តែមេណានាងបានព្យាយាមប៉ះដេសាដែលសាធារណីមានចង់មានការស្និទ្ធស្នាលជាមួយនឹងបងអូនស្រីរបស់នាងនោះទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអាដេទីនាងនៅតែព្យាយាមចង់និយាយជាមួយនឹងមេណាដែលសាធារណីគិតថាមេណាគឺជាបងស្រីរបស់នាងនាងគឺពិតជាចង់ជួបជាមួយនឹងមេណាជាយូរណាស់មកហើយបន្ទាប់មកអាដេទីក៏បានអោបមេណាដែលជាហេតុធ្វើឲ្យមេណាចាប់ផ្ដើមមានអារម្មណ៍ថាតົນចិត្តនឹងមានការចង់សងសឹកជាមួយនឹងគ្រូសានេះបន្តទៅទៀត លូពេយប់ឡើងនៅពេលដែលនាងកម្ពុជាកេងលូអើពូករបស់នាងក៏បានមកជួបនាងនឹងធ្វើការដាស់ទឿននាងដោយមិនអោយនាងមានការទន់ចិត្តនោះទេគឺត្រូវតែធ្វើការសងសឹកឲ្យគាត់បជាដាច់ឋានលូពេព្រឹកឡើងនៅពេលដែលនាងរៀបចំមកទៅទទួលទានអាហារពេលប្រះក៏ស្រាប់តែនាងបានជួបជាមួយនឹងបរស់ម្នាក់ដែលគាត់បានអាងថាគាត់គឺជាអ្នកថៃសុរនៅទីនេះ ឯកតគឺបានប្រគល់ផ្កាកុលាបខ្មៅមួយទងដើម្បីទៅឲ្យតើកាន់មេណាដែលគាត់បាននិយាយថាការកុលាបផ្កាអស់ដែលនៅទីនេះវាត្រូវបានប្រែពណ៌ដោយសារតែនាងបន្ទាប់ពីនាងចូលមកកាន់ទីនេះហើយបានធ្វើការពន្លត់ភ្លើងជាជាងនៅក្នុងមុខព្រះម៉ែប៉ុន្តែនាងបានព្យាយាមបដិសេធថានាងមិនបានដឹងអ្វីនោះទេ ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏បរមអ្នកនឹងក៏នៅតែដឹងពីទង្វើអ្វីដែលនាងបានធ្វើដែរចំណែកអែម្ដាយរបស់មេណានៅពេលដែលរៀបអាហារពេលព្រឹកគឺគាត់បានរៀបចំកន្លែងមួយសម្រាប់មេណាដែលជាហេតុធ្វើឲ្យប្តីរបស់គាត់ពេញចិត្តនៅពេលដែលនាងបើកចិត្តទទួលកូនស្រីរបស់នាងតឡប់មកវិញបែបនេះបន្ទាប់មកនាងក៏បានចូលទៅហៅមេណាដើម្បីមកទទួលទានអាហារពេលព្រឹកជាមួយនឹងគ្នាប៉ុន្តែមេណាបានធ្វើការបដិសេធនាងបានប្រាប់ថាគឺនាងមិនឃ្លានទេហើយណាមួយក៏នាងមិនចង់ទទួលទានអាហារជាមួយនឹងម្ដាយ ក៏ស្រាប់តែអឌីទីបានមកដកដៃរបស់មេណាចេញទៅហើយនឹងក៏បានប្រកល់សម្បត្តិមួយទៅឲ្យមេណាដែលជាសម្បត្តិរបស់សងសានាងបានផ្ញើមកនឹងឯងបន្ទាប់ពីទទួលបានសម្បត្តិមួយនេះឲ្យមេណាក៏បានបើកអាណនាងក៏ប្រញាប់ប្រត់ទៅកាន់មន្តីពេតជាបន្តគឺដោយសារតែអាចុនទទួលបានរងកាវាប្រហាពីគ្រូអាគមម្នាក់នោះប៉ុន្តែសំនៀងល្អគឺគាត់មិនមានក្រោធធណៈងន់ធ្ងរនោះទេ ដូច្នេះសូមកុំអោយមេណាយមានការបារម្ភអីបន្ទាប់មកគាត់ក៏បានប្រាប់ថាបើសិនជាមិនបានទៅពុករបស់មេណាយជួយគាត់នោះទេគាត់ច្បាស់ជាស្ឡាប់មិនឋានគឺឪពុករបស់មេណាយបានបង្ខំខ្លួនចេញមកហើយក៏បានជួយសងគ្រោះជីវិតគាត់និងប្រាប់គាត់ថាត្រូវតែព្យាយាមតាមជួយមេណាយគឺមានតែគាត់ម្នាក់គាត់ដែលអាចជួយមេណាយបានគាត់ថែមទាំងបានប្រកាសរបស់មួយទៅកាន់មេណាយថែមទៀតគឺជាធាតរបស់ឪពុកមេណាយនឹងឯងហើយគាត់ក៏បានប្រាប់ថាបន្ទាប់ពីយកធាតនេះទៅហើយនាងគឺត្រូវតែធ្វើតាមអ្វី ក៏តំបាក់មេណានឹងកបានយកធាតមួយនេះត្រឡប់ទៅកាន់ផ្ទះរបស់នាងវិញតែតាមពិតទៅបរិមម្នាក់នេះគឺមិនមែនជាអាចុននោះទេគឺត្រូវបានគ្រូអកុមបន្លំខ្លួនធ្វើជាអាចុនដើម្បីបោកប្រាស់មេណាចំណែកអេមេណានៅពេលដែលនាងត្រឡប់មកតាមផ្លូវវិញនាងក៏បាននឹកឃើញសំដីរបស់នាងបានប្រាប់ឲ្យនាងធ្វើបាបអាឌីទីប៉ុន្តែគឺត្រូវបាននាងប្រកែកព្រោះតែអាឌីទីនេះគឺជាក្មេងស្រីម្នាក់ដែលមិនបានដឹងអីនោះទេហើយត្រូវបានជាឲ្យនាងធ្វើបាបអាឌីទីបែបនេះទៅវិញ ប៉ុន្តែទោះបីជាយ៉ាងណាក៏មិនអាយប្រកែកជាមួយនឹងពុករបស់នាងបានដែរបន្ទាប់មកក៏បានប្រាប់ឲ្យអ្នកបើកร้านឈប់ឲ្យនាងក៏បានចុះទៅអង្គុយនៅមុខទឹកតែម្ ਨੇ ឯងពីនោះក៏សាប់តែបានជួបជាមួយនឹងបុរសចម្លែកដែលជាអ្នកថែសួនម្ ਨੇ នោះគឺបានមកនិយាយដាស់เตือนនាងសារជាថ្មីម្ដងទៀតថានាងកំពុងតែធ្វើខុសហើយបើសិនជានាងមិនព្រមបោះក្រោយវិញទេនាងនិងស្ដាយក្រោយអស់មួយជីវិតតែបើសិនជានាងគៀមវិធីដោះស្រាយនាងគឺត្រូវមករอគាត់ព្រោះដូច្នេះគាត់នឹងអាចជួយនាងបាន ប៉ុន្តែនេះគឺមកបានស្ដាប់សម្ដីរបស់បារមអ្នកនោះទេបានប្រញាប់ចូលមកកាន់ផ្ទះរបស់នាងហើយក៏បានយកធៀតនោះចាក់ទៅលើក្រណាត់បន្ទាប់មកនាងក៏បានខចប់វាដើរចូលទៅកាន់បន្ទប់របស់អាឌីទីទៅតាមអ្វីដែលឪពុករបស់នាងបានប្រាប់ប៉ុន្តែនាងគឺមានចិត្តឫរែកគឺមិនចង់ធ្វើបាបអាឌីទីនោះទេប៉ុន្តែដោយសារតែកាសងសឹកនាងក៏បានចាក់កំតិចធៀតរបស់ឪពុកនាងនៅក្រោមខ្នើយអាឌីទីបន្ទាប់មកនាងក៏បានដើរចេញទៅប៉ុន្តែពេលនោះក៏ស្រាប់តែអាឌីទីចាប់ដៃរបស់នាងជាប់ ធ្វើឲ្យនាងភ័យយ៉ាងខ្លាំងដែលសារតែនាងកត់ថាអាឌេទីអាចនឹងដឹងរឿងមួយនេះតែការពិតទៅអាឌេទីគឺនាងមិនបានដឹងនោះទេនាងកត់ថាបងស្រីនេះមត់នេះគឺនិយាយថាហ្គូតណៃជាមួយនឹងនាងនឹងឯងដែលជាហេតុធ្វើឲ្យនាងគឺកាន់តែមានចិត្តស្រឡាញ់បងស្រីរបស់នាងកាន់តែខ្លាំង បន្ទាប់ពីបានលើសម្ដីប្អូនស្រីរបស់ខ្លួនឯងបែបនេះធួរឲ្យនាងมันអាចຕົកចិត្តនឹងអាណិតចំពោះប្អូនស្រីប้านនោះទេនាងក៏បានរត់ចេញពីបន្ទប់នេះទៅប៉ុន្តែនាងក៏ត្រូវបានជួបជាមួយនឹងមະដាយរបស់នាងដែលនៅខាងក្រៅហើយមະដាយរបស់នាងក៏បាននិយាយថានៅពេលដែលមានឱកាសល្អគាត់នឹងនិយាយប្រាប់អំពីរឿងថាដែលបានកាត់ឡាងនៅពេលដែលនាងនៅតូចតែត្រូវបានមេណាបដិស័យដោយនាងគឺมันឆង់ដឹងរឿងអ្វីទៀតនោះទេដែលសារតែរឿងរ៉ាវទាំងអស់គឺនាងបានដឹងអស់បាត់ទៅហើយបន្ទាប់មកនាងក៏បានដើរចាកចេញពីមະដាយរបស់នាងបាត់ទៅ ចំណែកឯពេលយប់ល្ងាចដែលអាតិទីនាងកំពុងតែគេងលក់នោះក៏ស្រាប់តែនាងមានអារម្មណ៍ថាហាក់ដូចជាមាននារីម្នាក់មកទៀងភួយរបស់នាងជិញពីលើខ្លួនរបស់នាងហើយជាហេតុធ្វើឲ្យនាងក៏ចាប់ផ្ដើមភ័យដឹងខ្លួនតែម្ដង ដែលនាងទាញពូលាមកវិញហាក់ដូចជាមាននារីចាប់ដៃរបស់នាងថែមទៀតដោយសារតែមានការសង្ស័យនាងក៏បានអោនមើលទៅខាងក្រោមក្រែប៉ុន្តែស្របតែក្រោមក្រែហ្នឹងក៏គ្មាននារីមាណែដែលនៅទីនោះដែរបន្ទាប់មកនាងក៏បានឃើញទ្វាររបស់នាងគឺត្រូវបានរបើកដោយខ្លួនឯងដូច្នេះនាងក៏បានដើរចេញមកខាងក្រៅប៉ុន្តែក៏នៅតែមិនបានឃើញនារីមាណែដែលនៅខាងក្រៅនេះទៀតនាយអៃមេណាគឺនាងកំពុងតែព្យាយាមរួចមើលសកម្មភាពរបស់អៃដេទី បៃមុកអាដេទីនេះវិញគឺនាងมันបានឃើញណាស់ក្រៅតែពីខ្លួនឯងនៅក្នុងរុកញ្ចក់នោះទេដូច្នេះនាងក៏បានដាល់ត្រឡប់ទៅកែងវិញតែនាងមានអារម្មណ៍ថារូបរបស់នាងដែលនៅនៅក្នុងកញ្ចក់នោះហាក់ដូចជាបែកត្រឡប់ខ្លួនយឺតជាងរូបពិតរបស់នាងនេះនាងក៏បានបែកទៅវិញនិងព្យាយាមធ្វើកាយវិការមើលប៉ុន្តែក៏នៅតែมันបានឃើញអ្វីចម្លែកដែរតែมันបានប្រហែលក៏ស្រាប់តែនាងបានឃើញថារូបនៅក្នុងកញ្ចក់របស់នាងបែជាញញឹមដាក់នាងតែនាងគឺมันបានងញឹមតតឯស ទោះហើយអ្នកមានអារម្មណ៍ផិតភ័យយ៉ាងខ្លាំងមិនត្រឹមតែបំណះរូបនៅក្នុងកញ្ចក់នោះបาะដៃហៅនាងថែមទៀតហើយសមលេងស្រ័យរបស់ Aditi ក៏ត្រូវបាន bundles ឡើងធ្វើឲ្យគ្រប់គ្នាគឺត្រូវបានភ្ញាក់ឡើងនិងមកជុំគ្នាហើយពួកគេក៏បានមកកន្លែងដែលលឺសមលេងស្រ័យនោះប៉ុន្តែពួកគេក៏បានប្រ tect ឃើញគំតិកកញ្ចក់ជាច្រើនក៏ត្រូវបានទ្លាក់របបាយដូចនេះគេក៏បាននឹកគ្នាដើរទៅតាមដានរបស់គំតិកកញ្ចក់នោះរហូតចូលទៅក្នុងបន្ទប់របស់ Aditi ហើយពួកគេក៏បានឃើញថា ដេទីហាក់ដូចជាមានកាយវិការចម្លែកខុសពីធម្មតាបន្ទាប់មកក៏ស្រាប់តែនាងបានរត់ចាកចេញពីបន្ទប់របស់នាងចូលទៅក្នុងព្រៃបាត់ទៅដូច្នេះពួកគេក៏បាននាំគ្រូព្យាយាមដាវស្វែងរកអដេទីទាំងជាប់តែម្ដង ឯវិគតិរឿងមួយដែលគួរឲ្យខ្លាចជាទីបំផុតនៅពេលដែលពួកគេព្យាយាមចូលទៅក្នុងព្រៃទាំងយប់បែបនេះប៉ុន្តែការរង់ចាំបានប៉ុន្មានប៉ុណ្ណោះក៏ស្រាប់តែពួកគេបានប្រទះឃើញអាដេទីកំពុងតែដេកនៅចិត្តភ្នោខ្មោចមួយកន្លែងឆ្នេះពួកគេក៏បាននាំនាងយកមកផ្ទះវិញនឹងឲ្យគ្រូពេទ្យដើម្បីធ្វើការពិនិតបន្ទាប់ពីការពិនិត្យរួចហើយលោកគ្រូពេទ្យក៏បាននិយាយថាគឺនេះមានការបាក់តងកិច្ខួបកបាយាខ្លាំងអញ្ចឹងហើយបានជានាងមានសកម្មភាពចម្លាយបែបនេះនៅពេលដែលពួកគេកំពុងតែនិយាយគ្នានោះក៏ស្រាប់តែបានឮសំឡេងស្រែកពេញនៅក្នុងបន្ទប់មកដូចជាពួកគេក៏ប្រញាប់ រត់ចូលមកវិញហើយក៏បានឃើញថានៅពេលនេះអាឌេទីគឺនាងបានត្រូវវិញ្ញាណក្មោចចោបាត់ទៅហើយនៅពេលដែលពុករបស់នាងបំរុងចោទៅចាប់នាងក៏ទៅបាននាងធ្វើឲ្យគាត់ប៉ាងថែមទៀតហើយនាងក៏បានធ្វើការបង្ហាញរដ្ឋរបស់នាងគឺកាច់កកាច់ខ្លួនរបស់នាងស្ទើរតែបាក់ទៅហើយនៅពេលដែលឃើញបែបនេះគ្រូពេទ្យក៏ប្រញាប់ទៅលើកនាងឡើងប៉ុន្តែក៏ត្រូវបាននាង អស់ទោះទៅកាន់ស្លឹកត្រជារបស់គ្រូពេទ្យនោះរហូតដល់តែដាច់តែម្ដងនាងក៏បានខ្ជាត្រជាមួយនោះឲ្យពួកគេបានឃើញថែមទៀតនៅពេលដែលឃើញបែបនេះគឺគ្មានអ្នកណាមានះហ៊ានចូលទៅចាប់នាងទៀតនោះទេបន្ទាប់មកលោកមេការក៏កាត់ក្បတ်អ្នកដីមេណាដើម្បីស៊ូណោមតើទើបនឹងរឿងរ៉ាវមួយនេះប៉ុន្តែក៏ត្រូវបានម្ដាយរបស់នាងកាភាគាត់ព្យាយាមនិយាយកាភាថារឿងរ៉ាវមួយនេះគឺมันមានការពាក់ព័ន្ធជាមួយនឹងមេណានោះទេ ដែលលោកមេកាក៏បានដឹងច្បាស់ទៅហើយថារឿងមួយនេះច្បាស់ជាមេណាជាអ្នកបង្កឡើងជាមិនខានព្រោះបន្ទាប់ពីនាងពលុតចង្គៀងរបស់ព្រះម៉ែក៏ស្រាប់តែមានរឿងរ៉ាវទាំងអស់នេះកើតឡើងប៉ុន្តែសានតានូក៏នៅតែព្យាយាមនិយាយការពៀតถามពីមិនមែនមកពីនាងនោះទេហើយក៏ក៏មិនជឿថានាងធ្វើបែបនេះដែរចំណែកអេមេណានាងក៏បានមកអង្គុយយំនៅក្នុងបន្ទប់របស់នាងពេលនោះក៏ស្រាប់តែនាងបានឃើញមានសម្បត្តិមួយគប់ចូលមកក្នុងផ្ទះរបស់នាងនៅពេលដែលនាងបានអានទៅក៏បានឃើញថាតាមពិតគឺជា គ្រូអាចារ្យបានហាញាងឲ្យចេញទៅក្រៅដើម្បីជួបនឹងនាយីជាមួយនឹងគាត់ដូច្នេះមេណាអ្នកក៏បានលោចចេញពីផ្ទះមួយនេះដើម្បីទៅជួបជាមួយនឹងអាចារ្យតែម្ដង នៅពេលដែលនាងមកតាមការណាត់អាចុនក៏បានបញ្ឆោតខ្លួនចេញមកហើយអាចុនក៏បានប្រាប់ទៅកាន់មេណាថាពេលនេះពួកគេគឺត្រូវតែជា chainId ទីនេះដោយសារតែការសងសឹករបស់នាងគឺបានសម្រេចហើយតែឯលោកមេការក៏បានតាមដានមេណារហូតក៏មកដឹងអំពីរឿងរ៉ាវទាំងអស់នោះតែក៏ត្រូវបានអាចុនសម្រាប់គាត់ដើម្បីបំបាត់មាត់ជុំណៃឯមេណាគឺនាងមិននឹកស្មានថាអាចុនសម្រាប់មុខរបបនេះទាល់តែសោះតែដោយសារតែអាចុនបានធ្វើរឿងរ៉ាវទាំងអស់នេះបាត់ទៅហើយដូច្នេះពួកគេគឺមានតែជាយាម យកសោររបស់លោកមេការទម្លាក់ចូលទៅក្នុងអណ្ដូងដើម្បីបំបត្តិផុសតាងតែប៉ុណ្ណោះដូច្នេះអាចុនក៏បានយកសោររបស់លោកមេការទម្លាក់ចូលអណ្ដូងដ៏ធំនោះបាទតែម្ដងទៅជុនក៏បានប្រាប់ទៅកាន់មេណាថាឆាបតរឡប់ទៅផ្ទះវិញទៅយកអេវ៉ៃវ៉ាន់របស់នាងមកគាត់ចាំនាងនៅចំណតរថភ្លើងឯមេណានាងក៏បានតរឡប់មកវិញនឹងរៀបចំរបស់របររបស់នាងដើម្បីចាក់ចែងប៉ុន្តែមុនពេលដែលនាងចាក់ចែងនាងក៏មិនដាច់ចិត្តដែរដូច្នេះនាងក៏បានតរឡប់មើលប្អូនស្រីរបស់នាងជាមួយនឹងម្ដាយរបស់នាង ហើយក៏បានឃើញថានៅពេលនេះម្ដាយរបស់នាងគឺពិតជាមានការពិបាកចិត្តយ៉ាងខ្លាំងនៅពេលដែលឃើញបូនស្រីរបស់នាងតែคล้ายតែជាមនុស្សមនុស្ខ្មោចមន្ខ្មោចបែបនេះហើយនាងក៏មិនដឹងថាតើនាងធ្វើនេះខុសឬក៏ត្រូវដែរប៉ុន្តែទោះបីយ៉ាងណានាងក៏សម្រេចចិត្តយកឯកវានរបស់នាងដើម្បីចាក់ចែងពីទីនេះຕະឡប់ទៅវិញជាមួយនឹងអាចុនដូច្នេះពួកគេទាំងពីរនាក់ក៏បានមកជួបគ្នានៅចំរត់រត់ភ្លើងទៅតាមការណាត់ប៉ុន្តែមុនពេលដែលនាងចាក់ចែងនាងក៏បាននឹកឃើញទៅដល់ពើល្អរបស់អាឌេទីផងដែរ តែជាហានធ្វើឲ្យនាងគឺมันสบายចិត្តចំពោះការសងសឹករបស់នាងតតឯសប៉ុន្តែទុបៃជាងណាអាចុនក៏នៅតែព្យាយាមនិយាយលងលោមនាងគឺมันឲ្យនាងពិបាកចិត្តនៅអ្វីដែលនាងបានធ្វើនោះទេបន្ទាប់មកពួកគេទាំងពីរអ្នកក៏ចាប់ផ្ដើមមានអារម្មណ៍ជាមួយនឹងគ្នាតែម្ដងហើយពួកគេទាំងពីរអ្នកក៏បានថើបគ្នាប៉ុន្តែខាងស្រីទុបៃជាពិបាកចិត្តយ៉ាងណាក៏ដោយក៏ដៃរបស់នាងរៀងលឿនដែរគឺបលេះលាវអើរបស់អាចុនហើយបាទ បន្ទាយនៅពេលនោះក៏ស្រាប់តែនាងបានឃើញរូបរបស់អាចុនតាមកញ្ចក់ទៅម្នាងដឹងថាបារម្ភម្នាក់ដែលកំពុងតែនៅមុខនាងនេះគឺមិនមែនជាអាចុននោះទេគឺជាគ្រូអាចគមម្នាក់ដែលឪពុករបស់នាងនាំទៅជួបនៅក្នុងរ وم ភូមិការពេលដែលនាងនៅតូចនឹងឯងដូច្នេះនាងក៏ច្បាស់ថាគឺគេមិនមែនជាអាចុននោះទេនេះនាងក៏ព្យាយាមរត់ជិះពីបន្ទប់នៃរថភ្លើងមួយនេះហើយនាងក៏បានលានទៅលើដំបូលនៃរថភ្លើងដើម្បីរត់គេចពីគ្រូអាចគមម្នាក់នោះប៉ុន្តែទ وبي ជាយ៉ាងណាក៏នាងមិនអាចរត់គេច ផុតពីគ្រូអកុមម្នាក់នឹងបានដែរគេក៏ព្យាយាម lang មកតាមដានថែមទៀតតែដោយសារតែមេណាអ្នកជាមនុស្សឆ្លាតនាងក៏ព្យាយាមនិយាយអុសកលាធ្វើឲ្យគ្រូអកុមម្នាក់នឹងភ្លេចខ្លួនរហូតទៅដល់បុកជាមួយនឹងរោមភំស្លាប់បាត់បង់ជីវិតតែម្ដងទៅតែការបាត់ទៅការដែលស្លាប់នោះគឺមិនមែនជារឿងព្រឹត្តិការណ៍របស់គ្រូអកុមនោះទេគឺគ្រាន់តែជាវិញ្ញាណរបស់គាត់តែប៉ុណ្ណោះបន្ទាប់មកមេណាអ្នកក៏សម្ rais ចិត្តត្រឡប់មកកាន់ផ្ទះមដាយរបស់នាងវិញគឺដើម្បីជួយប្អូនស្រីរបស់នាងឲ្យរួចផុតពីវិញ្ញាណគំណាចមួយនោះ តែដែលសត្វតែនាងមិនដឹងអំពីវិធីដើម្បីជួយប្អូនស្រីរបស់នាងដូច្នេះនាងក៏បានសម្រេចចិត្តមកជួបជាមួយនឹងបរិភ័ណ្ឌថៃសួនចម្លែកអាមេណិ៍នោះនាងក៏ត្រូវបានបរិភ័ណ្ឌអាមេណិ៍នោះស្ដីឲ្យនាងខ្លាំងៗដោយសារតែពីដំបូងគឺនាងមិនស្ដាប់ចំដីរបស់គាត់តបមកបរិភ័ណ្ឌអាមេណិ៍ហ្នឹងគាត់ក៏បានប្រកល់សិភៅកំណត់ហេតុមួយឲ្យទៅកាន់នាងគឺគឺជាសិភៅកំណត់ហេតុរបស់ម្ដាយរបស់មេណានឹងឯង ប៉ុន្តែពីទូបានជាភើមួយនេះហើយមេណាយនាងក៏បានយកវាមកអានហើយក៏បានដឹងអំពីរឿងរ៉ាវដែលបានសុសីនៅក្នុងជាភើមួយនេះមិនទៅឪពុករបស់នាងដែលថាតែចង់មានបានពេកក៏បានធ្វើបាបម្ដាយរបស់នាងបង្ខំម្ដាយរបស់នាងទៅគេញជាមួយនឹងបរោះអង់ឡេម្នាក់មិនតែប៉ុណ្ណោះថែមទាំងបានបង្ខំឲ្យម្ដាយរបស់នាងទៅគេញជាមួយនឹងមិត្តភ័ក្តិរបស់គាត់ដែលជាអ្នកមានដើម្បីរកប្រាក់មកឲ្យគាត់ថែមទៀត នៅពេលដែលម្ដាយរបស់នាងបានត្រៀមធ្វើតាមសម្ដេចរបស់គាត់ក៏បានលៀបឆ្នាំសម្រាប់ខ្លួនដើម្បីគម្រាមម្ដាយរបស់នាងតែបំណងក៏បានធ្វើបាបផ្លូវកាយនិងផ្លូវចិត្តរបស់ម្ដាយនាងជាច րան បន្ទាប់មកនៅថ្ងៃមួយក៏ស្រាប់តែគាត់ថាដូចជាមានបេសាចូលនៅក្នុងខ្លួនចឹងគឺព្យាយាមសម្រាប់ម្ដាយរបស់នាងតែម្ដងប៉ុន្តែសំណាងល្អគាត់គឺមិនស្លាប់នោះទេបៃជត្រូវបានជួបជាមួយនឹងបុរសជនជាតិអង់គ្លេសម្នាក់ដែលត្រិជាប្តីរបស់នាងសពថ្ងៃនឹងឯងហើយគេក៏បានជួយជីវិតរបស់នាងរហូតមកដល់សពថ្ងៃនេះ បន្ទាប់ពីដងការពិតថាឪពុករបស់នាងក៏ហក់នាងតាំងពីដំបូងមកធ្វើឲ្យនាងគឺពិតជាមានអារម្មណ៍ថាឈឺចាប់យ៉ាងខ្លាំងនាងបានធ្វើខុសទៅលើម្ដាយរបស់នាងយ៉ាងធ្ងន់ធ្ងរទាំងអ្នកក៏ធ្លាប់បានរងទុក្ខដោយសារតែឪពុករបស់នាងម្ដងទៅហើយនោះមកនាងក៏បានសម្ raiz ចិត្តតរប់មកកាន់ផ្ទះម្ដាយរបស់នាងវិញហើយក៏បានប្រាប់អំពីរឿងរ៉ាវទាំងអស់ថាគឺជាស្នាដៃរបស់នាង នៅពេលដែលបែបនេះធ្វើឲ្យម្តាយរបស់នាងខឹងយ៉ាងខ្លាំងក៏បានស្ទុះទៅវាយនាងតែម្ដងហើយទៅបានជីនដាច់ចិត្តធ្វើបាបប្អូនស្រីខ្លួនឯងបែបនេះបន្ទាប់មកប្តីរបស់នាងក៏បានមកចាប់មិនឲ្យនាងប្រើអំពើហិង្សាទៅលើមេណានោះទេហើយគាត់ក៏បានប្រាប់ឲ្យមេណាចាប់ចាក់ចិញ្ចင်းពីទីនេះទៅពេលដែលគាត់កើតការចិត្តស្អប់ទៅលើមេណាកាន់តែខ្លាំងជាងនេះប៉ុន្តែគាត់ត្រូវបានមេណាសុំបង្វោះសុំឲ្យនាងនៅទីនេះដើម្បីជួយទៅដល់ប្អូនស្រីរបស់នាងផងបន្ទាប់មកពួកគេក៏បានអញ្ជើញលោកគ្រូអាចារ្យម្នាក់ដើម្បីឲ្យមកជួយបណ្ដីវិញ្ញាណខ្មោចឲ្យចេញពីក្នុងខ្លួនរបស់ទីទីគ្រូអាចារ្យម្នាក់ គាត់ក៏បាននិយាយថាតាមពិតទៅវិញ្ញាណរបស់ពុករបស់នាងគឺត្រូវបានបញ្ជាទៅដោយគ្រូអកុមម្នាក់នៅពេលដែលលឺបែបនេះធ្វើឲ្យនាងបាននឹកឃើញនៅថ្ងៃពិធីបន់សពរបស់ពុករបស់នាងគឺពិតជានាងបានឃើញគ្រូអកុមម្នាក់នឹងទៅបាត់ប្រកាសមែន មិនតាមតាបណោះនាងក៏ធ្លាប់បានឃើញឪពុករបស់នាងទៅជួបជាមួយនឹងគ្រូអកុមមេអ្នកនឹងប៉ុន្តែគាត់បានអោយនាងចូលទៅខាងក្នុងជាមួយនឹងគាត់នោះទេហើយនាងបានឃើញទាំងរឿងរ៉ាវទាំងអស់គឺដសារតែនាងលួចមើលនឹងឯងនេះនាងក៏បានដឹងការប៉ັດថាតាមប៉ັດវិញ្ញាណឪពុករបស់នាងគឺត្រូវបានគ្រូអកុមមេអ្នកនោះគ្រប់គ្រងបានទៅហើយអញ្ចឹងឯងបានជិះគាត់ជាជាមមកបង្ខំអោយនាងសងសឹកអោយគាត់បែបនេះដូច្នេះពួកគេក៏គ្មានវិធីអ្វីក្រៅពីសាកបន្ទៃវិញ្ញាណមួយនេះចេញពី បន្ទាប់មកគ្រូអាចារ្យម្នាក់នឹងក៏បានប្រកួតទឹកមុនមួយផ្តលឲ្យតែកាន់សាទនូដើម្បីសាកយកតែបណ្ដិញសាកមើលពេលដែលពួកគេធ្វើពិធីមួយនេះពួកគេក៏បានចាប់នាងចងដៃចងជើងជាប់ជាមុនសិនដែរហើយគ្រាន់តែប្រោះទឹកមុននោះទៅភ្លាមស្បតែនាង បាភញាក់ដឹងខ្លួនឡានតែម្ដងមិនត្រឹមតែបំណងនាងថែមតែបានពុតនឹងកាច់ដៃកាច់ជើងរបស់នាងដែលមើលទៅគួរឲ្យខ្លាចខ្លាំងមែនទែនពេលនោះនាងក៏បានផ្តាច់ខ្សែដែលចងដៃរបស់នាងនឹងស្ទុះមករកសានតានូតែម្ដងនៅពេលដែលឃើញបែបនេះពួកគេក៏ប្រញាប់នាំគ្នាចាប់នាងចិញ្ចិញពីសានតានូគ្រាន់តែពួកគេផ្លិចខ្លួនតែមួយភ្លែតក៏ស្រាប់តែនាងរត់គេចខ្លួនបាត់តែម្ដងប៉ុន្តែសានតានូក៏បានប្រាប់ឲ្យពួកគេឆាបដកនាងឲ្យឃើញមុនពេល maig ភ្លឺបន្តិចនោះទេគេគឺនឹងបានអាចជួយសង្គ្រោះអាដេទីបានលាយដូច្នេះពួកគេក៏បានបែកផ្លូវគ្នារៀងៗខ្លួនដើម្បីស្វែងរកអាដេទី ចំណៃអេសានតនុគាត់ក៏ត្រូវបានគ្រូអកុមអ្នកនោះបង្ហាញខ្លួនមកនឹងធ្វើការវាប្រហារទៅលើគាត់តែម្ដងចំណៃអៃមេណាអ្នកពេលដែលនាងកំពុងតែស្វែងរកក៏ស្រាប់តែឃើញអាដេទីបង្ហាញខ្លួនប៉ុន្តែនាងក៏ស្បតែបានគេចខ្លួនបាត់ទៅវិញចំណៃអៃរាដេកានាងក៏បានមករត់នៅក្នុងបន្ទប់ដាក់សៀវភៅភ្លៀមៗនោះនាងក៏បានឃើញអាដេទីនឹងគឺបានបន្លាស់ទីនៅលើទូដាក់សៀវភៅនោះប៉ុន្តែមើលផ្លែតក៏ស្បតែនាងបាយជាទៅអង្គុយនៅសោចនៅលើតុកទៅវិញទៅមុខនាងក៏បានបញ្ជាសៀ និងគឺត្រូវបានរងរបួសយ៉ាងធ្ងន់ចំណែកអេសន្តរនុគឺគាត់ក៏កំពុងតែធ្វើការតបតល់ជាមួយនឹងគ្រូអកុមម្នាក់នោះដែលគាត់មានទឹកអកុមជាប់ខ្លួនទើបគាត់អាចធ្វើការຈັດការជាមួយនឹងគ្រូអកុមម្នាក់នោះបានតែគាត់ក៏ត្រូវបានរងការវាយប្រហារពីគ្រូអកុមម្នាក់នោះយ៉ាងធ្ងន់ធ្ងរដូចគ្នាផងដែរចំណែកឯមេណានាងនៅតែព្យាយាមស្វែងរកអាឌីទីបន្តទៅទៀតនៅពេលនោះនាងក៏បានឃើញថាហាក់ដូចជាមានសំឡេងចំណ lãi ចេញពីបន្ទប់មួយដូច្នេះនាងក៏បានបើកមើល ប៉ុន្តែបាយជាអតីតនាងបាយជាមករត់នៅលើជើងជែងដែលនៅខាងក្រោយខ្នងរបស់នាងទៅវិញនៅពេលដែលនាងងាកមកបាយជាបាត់มันឃើញតតេះសោះបន្តមកនាងក៏បានឃើញស្រមោលមនុស្សស្ទងស្ទងនៅឯខាងក្រោយវាំងនោះដូច្នេះនាងក៏បានដាតៃចិត្តនឹងយកដៃរបស់នាងដើម្បីទៅបើកមើល តែ ADT បានជាមកបង្ហាញខ្លួននៅខាងក្រៅខ្នងរបស់នាងតើវិញហើយបន្ទាប់មកនាងក៏បានរត់គេចខ្លួនបាត់ទៅចំណែកអេសានតានូគាត់ស្ទើរតែត្រូវបានគ្រូអកុមអ្នកនោះស្លាប់គាត់បាត់ទៅហើយប៉ុន្តែគាត់ក៏បានក្រវែងគ្រូអកុមអ្នកនោះមួយតំហឹងធ្វើឲ្យគ្រូអកុមអ្នកនោះខ្ទៀតទៅជួងជាមួយនាងដៃស្រួចហើយគ្រូអកុមអ្នកនោះក៏ត្រូវបានស្លាប់បាត់បងជីវិតនៅក្នុងពេលនឹងបាត់ទៅ ណៃអៃមេណានាងក៏បានរកអាឌីទីឃើញនៅក្នុងបន្ទប់មួយទាំងដែលអាឌីទីនេះគឺកំពុងតែអង្គុយចាប់សັດក្រឡາດនៅក្នុងនោះដាក់ចូលទៅក្នុងមាត់របស់នាងមើលទៅហាក់ដូចជាឆ្កាញ់ណាស់អញ្ចឹងមកអាឌីទីនាងក៏បានបញ្ជាកំបិតឲ្យហោះទៅចាក់ចំពោះរបស់មេណាតែម្ដងដែលជាហេតុធ្វើឲ្យនាងក៏ត្រូវបានដួលដេកទៅនឹងដីនៅពេលដែលឃើញថាមេណាត្រូវបានរងរបួសហើយអាឌីទីនាងក៏បានទ្រត់កិច្ចខ្លួនបាត់សារជាថ្មីម្ដងទៀតចំណែកអៃមេណានាងក៏ខំប្រឹងដ่าទៅកាន់បន្ទប់ នាងបានធ្វើកណ្ឡងមកបន្ទាប់មកក៏សកចិត្តលះបង់ជីវិតនាងគឺដើម្បីបណ្ដៃវិញ្ញាណខ្មោចឲ្យចេញពីក្នុងខ្លួនរបស់បងអូនស្រីរបស់នាងហើយនាងក៏បានដកយកលំពេងរបស់ព្រះមែនៅចាក់សម្រាប់ខ្លួនឯងតែម្ដងទៅបន្ទាប់មកវិញ្ញាណរបស់នាងក៏បានជាចែងពីរាងកាយរបស់នាងហើយក៏បានទៅដល់កន្លែងមួយផ្សេងទៀតដែលនៅទីនោះគឺនាងបានឃើញប្រឡឹងរបស់បងអូនស្រីរបស់នាងជាមួយនឹងឪពុករបស់នាងគឺនៅទីហ្នឹងឯងនៅពេលដែលឃើញឪពុករបស់នាងនៅទីនេះនាងក៏បានសួរទៅកាន់ឪពុករបស់នាងហេតុអ្វីបានជាក៏ហោននាងបែបនេះ អ្នកជាជាមធ្វើឲ្យនាងសងសឹកជាមួយនឹងមະដាយរបស់នាងទាំងដែលគាត់គ្មានកំហុសបែបនេះអ៊ីចឹងដូច្នេះគឺនាងមិនទុកឲ្យព្រលឹងរបស់ឪពុកនាងនៅបំផ្លាញមະដាយរបស់នាងបានទៀតនោះទេនាងក៏បានប្រញាប់ស្ទុះទៅអោបព្រលឹងរបស់ឪពុកនាងជាប់តែម្ដងទោះបីជាគាត់ជាជាមរត់ចင်းយ៉ាងណាក៏ដោយក៏នាងនៅតែស៊ូទ្រាំមិនព្រមប្រលែងព្រលឹងឪពុករបស់នាងដែរបន្ទាប់មកក៏ស្រាប់តែមានពន្លឺភ្លឺចាំងមួយបានស្រូបព្រលឹងរបស់ពួកគេទាំងពីរនាក់ យកឡើងទៅខាងលើតែម្ដងប៉ុន្តែឪពុករបស់នាងក៏ព្យាយាមឬបម្រាស់ដោយសារតែគាត់គឺមិនចង់ទៅនោះទេប៉ុន្តែទោះបីជាយ៉ាងណានាងក៏បានអបពុករបស់នាងជាប់ប៉ុន្តែពេលនោះក៏ស្រាប់តែមានដៃមួយចាប់ជើងរបស់នាងជាប់ដោយវិញ្ញាណឪពុករបស់នាងគឺត្រូវបានស្រូបឡើងទៅតែម្ដងឯងតែប៉ុណ្ណោះហើយវិញ្ញាណដែលមកជួយនាងនេះគឺជាវិញ្ញាណរបស់អាចារ្យតាមពិតទៅអាចារ្យគឺគាត់បានស្លាប់បាត់ទៅហើយដោយសារតែគ្រូអកុមម្នាក់នោះចំណែកឯមេណានៅពេលដែលឃើញបែបនេះនាងគិតថាពេលនេះប្រហែលជាអ្នកអាចនឹងរកនៅជាមួយនឹងអាចารย์បានហើយប៉ុន្តែគាត់ត្រូវបានអាចารย์បដិសេធ តែងគឺមិនស័ក្តិសមមកទីនេះនោះទេនាងគឺត្រូវតែត្រឡប់ទៅវិញជាដាច់ខាតហើយទោះបីជានាងព្យាយាមបដិសេធយ៉ាងណាក៏ដោយនាងក៏ត្រូវបានអាចុនរុញចេញមកវិញដែរបន្ទាប់ពីនាងភ្ញាក់ដឹងខ្លួនឡើងមកវិញក៏បានឃើញថាពេលនេះគឺនាងត្រូវបានស្នាក់នៅក្នុងមន្ទីរពេទ្យ8បានទៅហើយគឺពួកគេបាននាំនាងយកមកសង្គ្រោះជីវិតរបស់នាងនៅក្នុងមន្ទីរពេទ្យ ហើយពួកគេក៏មិនបានខាងសម្បាជាមួយនឹងនាងដែរពួកគេគឺបានអត់ទោសដល់នាងមិនត្រឹមតែប៉ុណ្ណោះបណ្ដាលរបស់នាងក៏បាននិយាយសុំទោសដែរគាត់បានទទួលនាងចាល់នៅជាមួយនៅពូកដល់ខោខៅម្ញអ្នកនោះអស់រយៈពេលជាច្រើនឆ្នាំមកនេះហើយកំហុសដែលបានកើតឡើងទាំងអស់គឺមិនមែនមកពីមេនានោះទេគឺមកពីគាត់បន្ទាប់មកស ай រឿងរបស់យើងក៏ត្រូវបានចប់ត្រឹមតែប៉ុណ្្នឹងឯង